ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនឹងខ្ញុំនឹងបង្ហាញជូនពីវិធីធ្វើ김치ដែលជាមុខម្ហូបប្រពៃនិយមមែនតែនសម្រាប់ប្រជាជនកូរ៉េហើយនឹងខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនក៏ចိုးចិត្តទទួលទានមុខម្ហូបមួយនេះដែរចាដូច្នេះចង់ដឹងថាវិធីធ្វើនឹងគ្រឿងផ្សំមានអ្វីខ្លះសូមអញ្ជើញបងប្អូនទាំងអស់គ្នាទៅតាមដានល ուս នាដូចតទៅ ចាចិះដំបងយើងមានស្បៃចិនឬក៏ហៅថាស្បៃបកគោមួយដុំនេះទំងន់2គីឡូអញ្ចឹងបងប្អូនធ្វើមុខកណ្តាលចាប់ជាយាមតិញស្បៃថ្មីថ្មីស្រស់ស្រស់យើងត្រូវមើលវាស្រូកបួលព្រោះថាស្បៃខ្លះយើងស្ពតស្ពតអញ្ចឹងទៅយកមកធ្វើជ្រក់គឺអត់ឆ្ងាញ់ទេវាអាចខូចទៀតចាអញ្ចឹងបងប្អូនពុះដូចនាងខ្ញុំបង្ហាញអញ្ចឹងមកណា ធម្មតាខ្ញុំចូលចិត្តកាត់ស្បៃនឹងជាកង់កង់តូចតូចណាຖືអញ្ចឹងទៅងាយស្រួលក្នុងការបលាក់ជាមួយគ្រឿងហើយណាមួយពេលយើងយកមកញ៉ាំគឺវានឹងតូចតូចស្រួលញ៉ាំទៀតប៉ុន្តែបងប្អូនមួយចំនួនខ្លះគឺគាត់ពុះស្បៃជា4ចាបន្ទាប់មកគាត់ຕົកទាំងវែងហ្នឹងហ្មងអញ្ចឹងនេះអាស្រ័យទៅលើចំណងចំណោលចិត្តបងប្អូននេះណាឥឡូវយើងកាត់កង់កង់អញ្ចឹងហើយខ្ញុំយកវាទៅលាងទឹកមិនមែនថា លៀងអីបងប្អូនគ្រាន់តែយើងត្រាំវាឲ្យវាប៉ះទឹកណាព្រោះតិចតិចពេលយើងរោយអំបិលចូលទៅស្បែកមានជាតិទឹកវាបើអំបិលបានលឿនហ្នឹងហើយអញ្ចឹងយើងត្រាំក្នុងទឹកមួយផ្លែតហើយចាក់វាចេញមកបងប្អូនព្យាបាលធ្វើធំដៃហើយកុំច្របាច់ស្បែកនោះឲ្យសោះឥឡូវខ្ញុំចាប់ដើមរោយអំបិលដាក់លើស្បែកបបគោចាអញ្ចឹងស្បែក2គីឡូខ្ញុំប្រើអំបិលគ្រោះចំនួន120ក្រាម ចាបងប្អូនកំប្រើអំបិលម៉ត់ហ្នឹងហើយពេលយើងរត់ទិញក៏មានដាក់នៅលើដបហ្នឹងហើយចាជាប្រភេទ sea salt ចាអំបិលសមុទ្រប្រភេទអំបិលក្រោះហ្នឹងហើយបងប្អូនរោយវាបន្តិចតិចម្ដងមួយចានម្ដងមួយចានដូចខ្ញុំធ្វើអញ្ចឹងមកហើយការវល់អំបិលហ្នឹងក៏ដូចគ្នាដែរបើមិនជិយើងចេះតែស្មានស្មានទៅធ្វើគឺអត់ចាំដៃទេម្ដងឆ្ងាញ់ម្ដងអត់ឆ្ងាញ់អញ្ចឹងបងប្អូនថ្លឹងឲ្យបានត្រឹមត្រូវអញ្ចឹងទៅអឺ យ <laughs> ើងទុកវាបានយូរចាបើស្ទើអំបិលក៏អត់បានដែរជ្រក់ស្ទើអំបិលគឺទុកឆាប់ខូចហ្នឹងឯងហើយការเลี้ยงស្បៃដូចគ្នាបងប្អូនកុំเลี้ยงក្នុងកន្លែងលៀងចានផ្តឲ្យសោះព្រោះថាវាមានជាតិខ្លាញ់នៅនឹងហ្នឹងហាយើងเลี้ยงមកក៏អត់ជ្រះដែរវាអាចទៅជាដោះផ្សិតដោះអីចឹងហាពេលយើងយកស្បៃទៅត្រាំទៅជ្រក់ទៅវាអត់អនាម័យទេអញ្ចឹងព្យាយាមដាក់เลี้ยงក្នុងកធុនក្នុងចានដៃយើងធំតិចមកណា អញ្ចឹងពេលបងប្អូនរុញអំបិលរុញរលអស់ហើយយើងត្រូវផ្អាប់ស្បែកនឹងទុករយៈពេល30នាទីចាំប្រែវាធ្វើបែបនឹងពីទៅ3ដងចាបានន័យថា30នាទីប្រែម្ដង30នាទីប្រែម្ដងចាធម្មតាខ្ញុំទុករយៈពេល1ម៉ោងកន្លះសរុបទាំងអស់ណាចាទាំងប្រែទាំងផ្អាប់ទាំងអីនឹង1ម៉ោងកន្លះគឺល្មមតែម្ដងបងប្អូនអាចចេះមើលបានស្បែកនឹងគឺត្រូវនៅមានរសជាតិស្រួយឆ្ងាញ់ប៉ុន្តែມັນត្រូវឲ្យវាទន់ពេកទេ 30នាទីក្រោយមកបងប្អូនអាចប្រែស្បៃនឹងបាននេះហើយយើងប្រើដៃថ្មមន្តែនចាកុំច្របាច់វាឲ្យសោះនឹងហីបន្តមកទៀតយើងទុកស្បៃនឹងផ្អាប់វាចោល30នាទីបន្ថែមទៀត ឥឡូវនេះខ្ញុំប្រែស្បៃបាន3ដងណាសរុបទាំងអស់1ម៉ោងកន្លះហ្នឹងហើយឲ្យបងប្អូនឃើញទឹកអំបិលចេញមកច្រើនមែនតើអញ្ចឹងយើងអាចលាងស្បៃនឹងជាមួយនឹងទឹកបាយហ្នឹងណាចាយើងលាងវាចេញឲ្យល្អមកដោយធ្នំដៃបំផុត បងប្អូនលៀងឲ្យច្រើនទឹកតិចមក2ទៅ3ទឹកទៅឲ្យស្បៃនឹងវាមានឲ្យជ្រះជាតិកោហ្វអីផ្សេងផ្សេងអញ្ចឹងណាយើងមើលនឹងភ្នែកអត់ឃើញទេចាធម្មតាស្បៃនឹងវាមានដីមានអីព្រោះថាយើងលៀងឲ្យច្រើនទឹកអញ្ចឹងទៅក៏វាល្អសម្រាប់សុខភាពដែរណាហើយយើងទុកឲ្យវាស្រស់ទឹកទៅចាំយកទៅលេជាមួយនឹងគ្រឿងផ្សំផ្សេងផ្សេងទៀត ចំណីឯមួយចាននេះវិញគឺជាបន្លែបន្ទាប់មិនសមហ្នឹងណាបងប្អូនដាក់កបានមិនដាក់កបានក្នុងនឹងមានឆៃថាវករតហើយនឹងស្លឹកខ្ទឹមហើយយើងដាក់តិចច្រើនទៅតាមចំណងចំណូលចិត្តណាធម្មតាខ្ញុំជុចចិត្តហាន់ករតឆៃថាវធំៗប៉ុណ្្នឹងឯងហ្នឹងឯងពេលញ៉ាំទៅវារៀងជ្រប់ជ្រប់ឆ្ងាញ់ណាចា៎ ឥឡូវនេះខ្ញុំចាប់ផ្ដើមគោគ្រឿងចាស់ឲ្យគ្រឿងនោះខ្ញុំចាក់ទឹក250មីលីលីត្រចូលលាយជាមួយនឹងមសៅដំណើប3ស្លាបព្រាបាយចាបងប្អូនគោឲ្យរលាយសិនមកណាចាំយើងបើកភ្លើងបើកភ្លើងតិចៗទៅឲ្យគោវាឲ្យសប់ចាគោឲ្យជាប់ដៃរហូតទាល់តែខាប់បានប៉ុណ្ណេះប្រហែល5នាទីទៅនឹងខ្ញុំបន្ថែមជាមួយនឹងស្ករស២ស្លាបព្រាបាយ ចាបន្ទាប់មកយើងកោវាប្រហែលជា2នាទីអីតិចទៅបានហើយចាក្នុងកម្ដៅភ្លើងតិចតិចល្មមហ្នឹងហើយនេះខាប់ខាប់បានបែនេះគឺជាការស្រាច់ហើយទឹកម្សៅដំណើកនេះបើសិនជាបងប្អូនអត់មានទេមិនបាច់ដាក់ក៏បានដែរអត់មានបញ្ហាណាព្រោះថារសជាតិគឺឆ្ងាញ់ដូចគ្នាទាំងនេះវិញគឺជាគ្រឿងផ្សំសំខាន់មួយដែរសម្រាប់ធ្វើគីមឈីណា អញ្ចឹងខ្ញុំដាក់ខ្ញី 20g ខ្ទឹមបារាំង 80g ខ្ទឹមស 50g ព្រមទាំងទឹកត្រី3ស្លាបព្រាបាយចាខ្ញុំផ្លឹងបែបហ្នឹងសម្រាប់បងប្អូនគាត់អត់ដែលធ្វើសោះគឺគាត់អត់ចេះសោះគាត់អាចសារល្បងវិធីនេះបានគឺពិតជាឆ្ងាញ់មែនចាខ្ញុំធ្វើតែអញ្ចឹងហ្នឹងណារដងជាពិសេសបសិនជាយើងថ្លឹងបានត្រឹមត្រូវទៅកិមជីរបស់យើងមានរសជាតិនិយាយទៅធ្វើលើកណាក៏ឆ្ងាញ់ដែរវាអត់ខុសដៃអត់ខុសមាត់ណា បតែបងប្អូនធ្វើថ្នាក់ដៃឲ្យអាចស្មានបានបាច់ថ្លឹងក៏បានដែរនឹងហីចាឲ្យយើងដាក់នៅក្នុងប្រដាប់កិនហើយយើងកិនវាឲ្យមាត់ល្អមកណាចូលមកដល់វគ្គនេះយើងត្រូវប្រើកទុនឬក៏ចាននាងធំតិចចាដើម្បីចបល់គ្រឿងទាំងអស់ចូលគ្នាហើយនេះគឺជាគ្រឿងដែលខ្ញុំកិនមិញហ្នឹងវាបានមាត់ល្អហើយចាបន្តមកទៀតខ្ញុំបន្ថែមជាមួយនឹងទឹក ម so, he ្សៅដំណើបនឹងខ្ញុំគោមិញនឹងចាវាបានត្រជាក់ល្អហើយណាយើងចាក់ចូលគ្នាមកហើយនេះវិញគឺជាម្សៅម្ទេសកូរ៉េបងប្អូនអាយរកជឿបាននៅតាមទីផ្សារនានារសជាតិវិញគឺរៀងហិលតិចតិចទេហ្នឹងហើយអញ្ចឹងសម្រាប់ស្ពៃ2គីឡូខ្ញុំដាក់ម្ទេសហ្នឹងចំនួន6ស្លាបព្រាបាយចា បងប្អូនចង់ដាក់ទឹកច្រើនទៅតាមចំណងចំណោចិត្តណាចាយើងដាក់កាន់តែច្រើនពណ៌김치របស់យើងក៏កាន់តែស្អាតដែរអញ្ចឹងពេលយើងគោគ្រឿងទាំងអស់ឲ្យចូលជាតិបានល្អហើយខ្ញុំមកដាក់ស្លឹកខ្ទឹមឆៃថាឲ្យនឹងកロッចូលតែម្ដងចាហើយយើងចម្បល់វាម្ដងទៀតមកណា ឃើញថាគ្រឿងទាំងអស់វាចូលជាតិបានល្អហើយហើយពោវិញឡើងស្អាតតែម្ដងណានឹងឯងអញ្ចឹងចុងក្រោយគេយើងដាក់ស្បៃបកគោចូលចាយើងចបល់វាធន់ធន់ឲ្យចូលជាតិគ្នាបានល្អគឺជាការស្រាច់ ធម្មតា김치នេះយើងធ្វើភ្លាមអាចញ៉ាំភ្លាមចាអញ្ចឹងបងប្អូនច្រកវាដាក់នៅក្នុងប្រអប់មួយហើយយកទៅរក្សាទុកក្នុងទូតកោទៅទៅយើងអាចទុកໄວ້បានយូរប៉ុន្តែសម្រាប់បងប្អូនមួយចំនួនដែលចိုးចិត្តញ៉ាំលក្ខណៈថារੁចជាតិជូរដូចញ៉ាំខ្ញុំអញ្ចឹងបងប្អូនធ្វើអញ្ចេះមកចាច្រកវាដាក់ក្នុងកឡោហើយ អឺរើសាទុកនៅក្រៅទូតកសិនទុករហូតដល់តែវាជូទៅតាមចិត្តរបស់យើងចង់បានហើយចាំយកទៅទុកនៅក្នុងទូតកណាដើម្បីកុំឲ្យវាជូខ្លាំងជាងនឹងទៀតហើយរយៈពេលមួយថ្ងៃឬក៏ពីរថ្ងៃក្រោយមកនឹងជ្រូកចាប់ដើមជួយណា បងប្អូនអាចចែកមើលបានតាមរយៈស្បៃចាស្បៃហ្នឹងចាប់ដើមចេញទឹកច្រើនឬក៏មានចេញពុះតិចតិចហ្នឹងគឺបានន័យថាជ្រូកហ្នឹងចាប់ដើមជូរបដាបដាហើយណាឥឡូវនេះជ្រូក김치របស់នាងខ្ញុំបានរួចរាល់ហើយខ្ញុំទុកវារយៈពេល3ថ្ងៃបានវាជូរដោយសារតែនៅនេះវាធានតជាដែរហ្នឹងហើយ ចំណែករសជាតិវិញគឺថាឆ្ងាញ់ល្មមតែម្ដងមិនប្រៃហើយក៏មិនផ្អែមដែរធម្មតានាងខ្ញុំធ្វើតែក្បួននេះទេណាអញ្ចឹងបងប្អូនអាចសាកល្បងបានចា៎អញ្ចឹងវិធីធ្វើ김치របស់នាងខ្ញុំគឺមានតែប៉ុណ្ណេះទេ compleet share ម្នាក់មួយផងបងប្អូនចា៎ជួបគ្នានៅវីដេអូក្រោយៗទៀតណាសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា